គិតទៅ Man U នេះពិតជាចោលចិត្តជាមែនបងប្អូនយើងស្មើ Bournemouth បើចាញ់ Leeds បើជាមកស៊ីបើ Chelsea បើ1-0ទៀតហើយសម្រាប់ Man U ប៉ះ Chelsea ដោយការនេះពិតជាបើធ្វើបានល្អដោយជើងទី1ស៊ីបើ Chelsea បើ2-1ជើងទី2គឺបើ1-0បងប្អូនយើងអញ្ចឹងគឺអេមណា Man U បើប៉ះ Chelsea ដោយការនេះហើយជំវិញបើយើងនិយាយអំពីការប្រកួតគឺល្អមើលបើមានការបុកទៅបុកមកប៉ុន្តែបើការបុករបស់ Chelsea ហាក់បីដូចជាមិនសំណាងបងប្អូនយើងមានការប៉ះនឹងរបាទីនៅចាំទីជួយបានអញ្ចឹងណាហើយបើយើងក៏លេខមកមើលបើខ្សែការពារជំវិញរបស់ Man U គឺបាត់បង់ច្រើនណាស់បងប្អូនយើងបាត់បង់ទាំង Maguire ជប់បំរាមបាទនឹង Martinez ហើយកីឡាករ De Ligt Euro បាទនឹងបាឌូគូរបួសយប់មិញនេះគឺ Man U បាទប្រើប្រាស់កីឡាករបាទ Nuzet Mazraoui គឺមកជួយបាទកីឡាករបាទ Heaven បងប្អូនយើងអញ្ចឹងបើទោះបីជា Man U កង្វះបាទខ្សែការពារប៉ុន្តែ Man U នៅតែអាចឈ្នះ Chelsea បាទបងប្អូនយើងហើយបើយើងក៏លេខមើលអំពីបាទតារាងពិន្ទុ Premier League វិញ Man U បាទធ្វើបានល្អបងប្អូនយើងមកដោយឈរនៅលេខ3ណាអញ្ចឹងឱកាសបាទកៅអីសម្រាប់ UCL ដល់ការក្រោយបាទគឺ Man U គឺមានខ្ពស់ណាស់បងប្អូនយើងបាទអែមមកខ្លាំងមែនទែន។